បន្ទាប់ពីផ្ទុះការវែកញែកខ្លាំងក្នុងបណ្ដាញទំនាក់ទំនងសង្គមពាក់ព័ន្ធរូបថតឈរប្រកៀកជាប់គ្នាជាមួយនារីវ័យក្មេងសាច់ខ្ចីញញនោះអ្នកអង្គការវិជ្ជាបណ្ឌិតគួចមេងលីបានឆ្លើយតបយ៉ាងដូចនេះថាប្រិយមិត្តជាទីគោរពរាប់អាននៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2022នេះមហាជនអ្នកលេងបណ្ដាញទំនាក់ទំនងសង្គមមួយចំនួនបានយករូបថតឯកជនរបស់អ្នកអង្គការវិជ្ជាបណ្ឌិតគួចមេងលីមកបង្ហោះជាសាធារណៈព្រមទាំងបានក្លែមសំណេរពាក្យសម្ដីវាយប្រហារឌឺដងផ្លែផ្កាគ្មានត្រាប្រណីបន្ទាប់ពីរូបថតឈរប្រកាសប្រកាសជាមួយនារីសាច់សខ្ចីញញនោះត្រូវបានគេយកធ្វើជាប្រធានបទយ៉ាងអនាធបត័យដែលអាចធ្វើឲ្យប៉ះពាល់ដល់តម្លៃកិត្តិយសរបស់អ្នកអង្គការវិជ្ជាបណ្ឌិតទើបវេលាម៉ោងប្រមាណ1រសៀលថ្ងៃខែឆ្នាំដដែលអ្នកអង្គការវិជ្ជាបណ្ឌិតបានសរសេរសារឆ្លើយតបយ៉ាងដូចនេះថាជូនចំពោះប្រិយមិត្តនិងអ្នកគាំទ្រទាំងអស់ខ្ញុំសូមជម្រាបជូនថាថ្មីថ្មីនេះមានក្មួយស្រីម្នាក់បានសូមខ្ញុំថតក្នុងកម្មវិធីផ្ទាល់ខ្លួនរបស់ខ្ញុំទុកជាអនុស្សាវរីយ៍ប៉ុន្តែផ្ទុយទៅវិញគាត់បានយករូបថតនោះមកបង្ហោះនៅលើ Facebook ហើយសរសេរចំណងជើងមិនសមរម្យធ្វើឲ្យមានការយល់ច្រឡំក្នុងចំណោមសាធារណជនខ្ញុំឆ្លើយតបទៅគាត់ជាសាធារណៈដូចខាងក្រោមក្មួយស្រីអរគុណច្រើនដែលបានថតហើយនឹងបានផុសរូបភាពនេះពិតជាស្អាតប៉ុន្តែក្មួយមកសុំលោកគ្រូថតទុកជាអនុស្សាវរីយ៍ក្នុងកម្មវិធីក្រុមគ្រួសារមិត្តភ័ក្តិលោកគ្រូទេចុះមិនដាច់បានជាក្មួយផុសហើយនិយាយអញ្ចឹងទៅវិញតែគេច្រឡំថាក្មួយផ្ដេសផ្ដាសទៅ